ជាតិជាទីគោរពរាប់អាននេតិខ្មែរក្រុកឡើងបានមកជួបបងប្អូនតាមកាលកំណត់ដូចធម្មតាខ្ញុំក៏ដឹងដែរថាបងប្អូនក៏មានចិត្តចង់ដឹងពីស្ថានភាពស្រុកទីជាមេដាកំណើតរបស់យើងទាំងអស់គ្នានេះខ្លាំងណាស់បើតាមសន្តិរបស់នាយកគណៈបកប្រជាជនដែលជាគណៈបកជិតយួននេះក្រោយពីគេបានប្រើល្មិចតថោទៀតគ្រប់បែបយ៉ាងដូចជាបានធ្វើរដ្ឋប្រហារច្បាប់កម្ពុជារបស់កម្ពុជាគឺច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដោយប្រើឲ្យសភាអាយ៉ងរបស់គណៈបកប្រជាជនទាំង68រូបធ្វើវិសោធនកម្មគណៈបកដើម្បីរំលាយគណៈបកសង្គ្រោះជាតិនេះជាលើកទី1ដែលយើងបានឃើញមាននៅលើសកលលោកនេះដើម្បីការពារគេឈ្មោះដ៏អសោជរបស់ខ្លួនវានារីចានុនសែនក៏បានប្រើវិធីស្មូកគ្រប់មូលបង្កាច់គណៈបកសង្គ្រោះជាតិទាំងបំពេញគឺទី1នារីចានុនសែនមូលបង្កាច់ចោតលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិប្រជាជនកម្ពុជាបានគប់ខិតនឹងអាមេរិកាំងចង់រួមរំលំរដ្ឋាភិបាលរបស់វាដោយបំពេញលើអភិឯកសិទ្ធិតំណាងរាស្ត្រគឺចាប់ទាំងពាក់ព្រៀតនិងគ្មានដឹកការពីតុលាការចាក់ខ្លួនផងទេទី2ចាប់លោកប្រធានគណៈបក្សសង្គ្រោះជាតិយកទៅដាក់គុកមិនទាន់ទាំងកាត់ទោសផងនាយឆាមុនតៃនេះក៏បញ្ជាឲ្យសភាខាងគណៈបក្សប្រជាជនធ្វើរដ្ឋប្រហារច្បាប់រដ្ឋធម្មនុញ្ញគឺឲ្យធ្វើវិសោធនកម្មគណៈបក្សដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី16វិច្ឆិកា2017នៅដល់ហូតសិទ្ធិមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិ118នាក់មិនឲ្យធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំការចោទប្រកាន់ពីរបបហ៊ុនសែនទៅលើគណៈបក្សសង្គ្រោះជាតិនេះទាំងមជ្ឈដ្ឋានជាតិនិងមជ្ឈដ្ឋានអន្តរជាតិបានឃើញច្បាស់នឹងផ្នែកគឺទង្វើរបស់ហ៊ុនសែននេះធ្វើឡើងក្នុងល្បិចការពារនៅតំណែងនិងអំណាចរបស់ខ្លួនហ៊ុនសែនផ្ទាល់តែប៉ុណ្ណោះយើងជាខ្មែរនៅបរទេសយើងជាចុកចាប់ពីអំពើព្រៃផ្សៃរបស់លេខាហ៊ុនសែននេះខ្លាំងណាស់ហើយយើងក៏ដឹងថាប្រជាពលរដ្ឋខ្មែរជាមួយចំនួនប្រទេសក៏មានការជឿចាប់នឹងអំពើព្រៃផ្សៃនេះដែរតែលោកមិនហ៊ានលើប្រឆាំងនឹងរបបផ្ដាច់ការនេះបានទេព្រោះទេរឆាននេះបានគំរាមរួចមកហើយថាវានឹងអាចសម្លាប់ខ្មែរ100ទៅ200នាក់ដើម្បីរក្សាសន្តិសុខនិងស្ថិរភាពសង្គមតែក្នុងបញ្ហាទេរឆានសែនបានលេងមួយក្បាច់ដ៏ឈួតលេលានេះតើមតិអន្តរជាតិគេមានប្រតិកម្មបែបណាទៅវិញហើយនេះសូមបងប្អូនពិចារណាទៅតាមដានពីមតិពួកអន្តរជាតិគេនឹងចាត់ចែងចំពោះនារីចាំនំសែននេះយ៉ាងណាខ្លះមានជាអាចគឺអង្គការសហប្រជាជាតិរួចបន្តមកមានសភាអឺរ៉ុប28ប្រទេសសភាប្រទេស173ហៅ ITU សភានៃប្រទេសអាស៊ានទាំង10នឹងប្រទេសសំរុំមានជប៉ុនកាណាដាឥណ្ឌូនេស៊ីជាពិសេសមានតំណាងរាស្ត្រនៃសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យគឺលោក Alan Lowenthal និងលោក Ted Yuho តំណាងរាស្ត្រពីខាងគណៈបកសាធារណរដ្ឋនិងជាអនុប្រធានគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកតំបន់អាស៊ីនិងប៉ាស៊ីហ្វិកដើម្បីរួមគ្នាជាស្លុងមួយក្នុងការបោះពួយដាក់ទណ្ឌកម្មដល់របបហ៊ុនសែនតំណាងរាស្ត្រអាមេរិកទាំងពីរនាក់នេះបានធ្វើសេចក្តីព្រាងច្បាប់ដ៏មានឥទ្ធិពលលេខ HR 754អាចរឹតត្បិតដល់ការផ្ទេរលុយទាំងឡាយនៅក្នុងស្ថាប័នហិរញ្ញវត្ថុអាមេរិកនិងបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរបបនារីចានហ៊ុនសែនរួមមានមន្ត្រីយោធាកងកម្លាំងសន្តិសុខនិងក្រុមមន្ត្រីកម្ពុជាជាច្រើនទៀតហើយច្បាប់នេះនឹងជួយជាធរមានក្នុងរយៈពេល180ថ្ងៃនៅក្រោយដែលលោកប្រធានាធិបតីអាមេរិកចុះអន្តរលេខាហើយចំណុចមួយដ៏សំខាន់គឺតំណាងរាស្ត្រអាមេរិកកាន់បានប្រមានចុងក្រោយថា
ដល់ពេលហើយដែលលោកហ៊ុនសែនត្រូវសងថ្លៃចំពោះទង្វើដែលលោកហ៊ុនសែនបានបំផ្លាញប្រលោកលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលបានរីកដុះដាលក្នុងពេលកន្លងមកមកដល់ដំណាក់កាលនេះបងប្អូនរួមជាតិគួរតែយល់ច្បាស់ថារបបនាយឆានហ៊ុនសែននេះត្រូវតែរងាដោយសេចក្តីលោភលន់អំណាចទ្រព្យសម្បត្តិនិងអំពើបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលស្ទុយពីឆន្ទៈរបស់ពិភពលោកពិសេសស្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរមួយប្រទេសបើទោះជានាយរដ្ឋាភិបាលនេះខំប្រើគ្រប់មធ្យោបាយដើម្បីផ្សាយដើម្បីយកឈ្នះការបោះឆ្នោតនៅថ្ងៃទី29កក្កដាឆ្នាំ2018ក៏ដោយក៏អន្តរជាតិមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនោះដែរជាក់ស្ដែងអ្នកស្រីរូណាសៀសមន្ត្រីសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាបានប្រកាសកាលពីថ្ងៃទី30មេសាឆ្នាំ2018ថាការបោះឆ្នោតដែលមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមទេគឺជាការបោះឆ្នោតខ្លែងខ្លាយគឺមានន័យថាមិនស្របច្បាប់ហើយអន្តរជាតិក៏មិនទទួលយកបានដែរជាយុមកចង់បញ្ចប់ខ្ញុំយល់ថារបបនាយឆានមុនប្រែត្រូវតែចប់ដោយចំណេះជីកឯងដូចខ្ញុំបានបញ្ចេញទស្សនៈរបស់ខ្ញុំនៅក្នុងនីតិកម្ពុជាឡើងតាំងពីឆ្នាំ2013ម្ដងរួចមកហើយថាយើងជាប្រជាពលរដ្ឋខ្មែរមិនត្រូវគាំទ្រនាយឆានមុនប្រែនេះតទៅទៀតទេព្រោះបុគ្គលនេះជាជនក្បត់ជាតិយើងជាខ្មែរបានដឹងនឹងយល់ទាំងអស់គ្នាហើយដូច្នេះពេលនេះនាយរដ្ឋាភិបាលហ៊ុនសែនត្រូវតែចប់ពីឆ្នាំ2013ហ៊ុនសែននៅមានល្បិចបោកអន្តរជាតិបានតែលើនេះនាយរដ្ឋាភិបាលនេះអស់លក្ខហើយតែមានចំណុចមួយដែលខ្ញុំគួរតែជម្រាបបងប្អូនថាបើដឹងថាហ៊ុនសែនបានចង់ចិត្តធ្វើជាសត្រូវនឹងអន្តរជាតិហើយមិនដូចមិនរុញទូខុនសែនឲ្យហូរទៅតាមខ្សែទឹកទៅហើយដល់វេលាក៏អស់លោកខ្លះបែរជានាំគ្នាហុចនំជើឬមួយអស់លោកបែរជាធ្វើតាមបំណងហ៊ុនសែនទៅវិញនេះខ្ញុំចង់មានន័យថាពួកអស់លោកដែលបង្កើតជាគណៈបកផ្សេងផ្សេងទៅចូលរួមបោះឆ្នោតប្រជែងនឹងហ៊ុនសែននេះហើយគឺធ្វើឲ្យហ៊ុនសែនរស់ឡើងវិញផ្លូវមានតែមួយទេគឺអស់លោកដែលបានដាក់ពាក្យចូលប្រកួតក្នុងការបោះឆ្នោតរួចហើយនោះត្រូវតែទៅដកពាក្យនោះមកវិញទាំងអស់គ្នាហើយទុកឲ្យនាយរដ្ឋាភិបាលនេះបោះឆ្នោតតែម្នាក់ឯងទៅពេលនេះហើយរបបហ៊ុនសែនត្រូវចប់ព្រោះអន្តរជាតិគេមិនទទួលស្គាល់ការបោះឆ្នោតបែបខ្លែងក្លាយនិងបោកបន្លំមតិជាតិនិងអន្តរជាតិបានដាច់ខាតខ្ញុំនៅតែមានជំនឿថាពិភពលោកនេះប្រទេសជាច្រើនគេនៅមានសុភនិស្ស័យនៅឡើយហើយខ្ញុំក៏សូមជម្រាបដល់អស់លោកដែលបង្កើតជាគណៈបក្សថ្មីៗទាំងអស់ថាអស់លោកគ្មានសមត្ថភាពយកឈ្នះលើគណៈបក្សនេះនិចាមមិនតែឬគណៈបក្សយួននេះបានទេព្រោះហ៊ុនសែនវាជាកញ្ចែលួននេះវាធ្វើតាមតែបញ្ជាយួនទាំងអស់សូមបើកមើលចុះត្រង់នេះត្រូវអស់លោកជាអ្នកបង្កើតគណៈបក្សថ្មីៗទាំងឡាយត្រូវយល់រឿងពុតនេះសូមមិនមកយកវិញខ្ញុំក៏នឹងថានាយរដ្ឋាភិបាលហ៊ុនសែននឹងឲ្យគ្រប់គណៈបកថ្មីថ្មីនេះបានម្នាក់2 3អាសនៈប៉ុណ្ណោះហើយហ៊ុនសែនវានឹងកើបយកជាង90អាសនៈទៀតមិនខានពីនោះហើយដែលនាយរដ្ឋាភិបាលនឹងឲ្យសាភីកញ្ចែយួននេះធ្វើវិសោធនកម្មច្បាប់ដើម្បីចម្រាញ់យកធនធានធម្មជាតិនេះនេះដែរកម្ពុជាយើងយកទៅបម្រើមហិច្ឆតារបស់គូសាប្រគល់ហ៊ុនតាមតែអំពើចិត្តបើអស់លោកយល់ពីមហាគ្រោះថ្នាក់នេះហើយសូមអស់លោកកែប្រែគំនិតដកពាក្យឲ្យទាន់ពេលទើបមានឈ្មោះថាជាអ្នកស្រឡាញ់ជាតិពេលនេះជាពេលដែលខ្មែរយើងមានឱកាសល្អសម្លាក់នាយរដ្ឋាភិបាលនេះបានហើយបើអស់លោកចង់បង្កើតជាគណៈបកជួយជាតិគួរតែចាំសម្លាក់នាយរដ្ឋាភិបាលហ៊ុនសែននេះឲ្យរួចសិន
បើអត់ពីដេរិកាមិនដែរហើយទើបយើងអាចឈានទៅរកការបោះឆ្នោតមួយដោយសេរីនិងមានយុត្តិធម៌តែបើរបបដេរិកាមិនដែររស់យើងទាំងអស់គ្នានៅមានដែរកម្ពុជាត្រូវធ្លាក់នៅរស់ទាំងរស់មិនខានពីខ្ញុំជាតោសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមីនីសតាសារដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណស្រឡាញ់នៅសមាសូមអរគុណសូមជម្រាបលាមានស្ថាបជាខ្មែរពិភពលោកទីក្រុងប្រមាណជួបគ្នាទៀតនៅក្នុងនាទីនេះពីនោះបាទខ្ញុំជ្រាបថាលោកអ្នកនាងមួយចំនួនមានអ្នកស្ដាប់មួយចំនួនប្រាថ្នាឲ្យខ្ញុំសរុបព័ត៌មានដែលកើតមានក្នុងលោកយើងនេះបើធ្វើទៅបានឬយ៉ាងហោចណាស់ក៏ព័ត៌មានទីមេត្តភូមិដ៏កំសត់របស់យើងជូនស្ដាប់ប្រចាំថ្ងៃព្រោះព័ត៌មានដែលមាននៅតាមបណ្ដាញនានានោះវាច្រើនស្អេកស្កាស់ខ្លាំងណាស់ចូលជន់ក្រាស់ពេកទទួលយកមិនអស់ឡើយវាជាការពិតដែលខ្ញុំគួរតែធ្វើអ៊ីចឹងតែម៉ាស៊ីនជ្រើសរើសដំណឹងរបស់ខ្ញុំសប្ដាហ៍នេះក៏ចាប់ផ្ដើមអោនថយធម្មពលដែរហើយអោនថយព្រោះនឿយណាយនឹងព័ត៌មានមកពីស្រុកខ្មែរឬតែរឿងហ៊ុនសែនតែខ្មែរភាគច្រើនសប្បាយចិត្តនឹងបានជេរប្រតិកដាក់បណ្ដាសាវាក្នុងប្រភពព័ត៌មាននីមួយៗគឺតែរឿងរបស់សម្ដេចអគ្គសេនាបតីដែលគេយកទៅបំភ្លៃជាសម្ដេចអាគុកសេនាបតីបតីខ្លះក៏ថាសម្ដេចអាគុកអនជាងស្វាខ្លះក៏គេត្រង់ថាអាអាចអនោមអាខ្វាក់អាខ្វាងគឺស្រេចតែនឹងនឹកឃើញយកមកហៅបរោះពីការភ្នែកពីការចិត្តគំនិតរូបនេះក្នុងពេលដែលគេមើលមុខបរោះដែលខ្មែរភាគច្រើនចង់ហៅថាអាដេរិឆានរូបនេះមានថាពេលវាថ្លែងដាក់កំហុសឲ្យអ្នកដទៃឬអួតអាងពីគុណបំណាច់របស់បកយួនបង្កើតរបស់វាសាធារណជនគេនឹកជេរប្រតិកវាបណ្ដាបានស្រន់ឲ្យអស់អរុខអរៈទេវតាព្រះសារមហាស្វេតឆ័ត្រទាំង10000លោកធាតុសូមឲ្យប្រញាប់មកគ្រាយកវិញ្ញាណគម្រក់របស់អាស្វានរក់រូបនេះឲ្យផុតពីលោកយើងនេះឆាប់ទៅគឺស្ទើរតែគ្មានលោះនៅណាឡើយបាទខ្ញុំអាចលើកយកចំណងជើងព័ត៌មានដែលមានចុះផ្សាយតាមបណ្ដាញអ៊ីនធឺណិតមកជម្រាបក៏បានដែលក៏មានលីលំទាំងព័ត៌មានចាស់និងព័ត៌មានថ្មីហើយប្រមាណជា 80% គឺជាព័ត៌មានដែលមានឈ្មោះអាចចម្លែកខ្វាងនៅក្នុងនោះផងអតិហោលើបណ្ដាញសំខាន់មួយដែលមានអ្នកចូលតាមដានតាំងតពីអើយមកជាង10លានអ្នកទៅហើយនោះគឺចូលមើលម្ដងគេរាប់ថា1ដងពីរដងគេរាប់ថា2ដងដូច្នេះមានបានសេចក្តីថាមានមនុស្ស10លានអ្នកចូលមើលគេហទំព័រមួយនេះនោះទេតែគឺជាចំនួននៃការបើកគេហទំព័ររបស់គេនោះបាទថ្ងៃ7កក្កដានេះគេផ្ដើមពីរូបអាចង្វៃខ្វាងចូលញញឹមស្ញែងលើកដៃចង្អុលមេឃនៅពីមុខមីក្រូក្រោមចំណងជើងថាលោកនាយករដ្ឋមន្ត្រីសច្ចាថានឹងចោះចេញពីតំណែងបើគណៈបកប្រជាជនចាញ់អាលោកនាយករដ្ឋមន្ត្រីចង្រៃរូបនេះវាប្រកាសកាលពីថ្ងៃពុធថាវានឹងប្រគល់អំណាចជូនមេដឹកនាំថ្មីបាទចំណែកហើយវាចាញ់ឆ្នោតនៅថ្ងៃទី29កក្កដាឆ្នាំនេះក៏ប៉ុន្តែនិយាយមិនទាន់ផុតសម្ដីល្អផងអាស្វាខ្វាក់រូបនេះក៏បញ្ជាក់ថាយ៉ាងណាក៏ដោយវាសង្ឃឹមថាវានឹងនៅបន្តកាន់អំណាចតទៅទៀតព្រោះពុំមានគណៈបកដតីណាដែលមានលទ្ធភាពអាចឈ្នះវាបានបាទដំណឹងទី2ជាអត្ថបទដកស្រង់ពីកាសែតឥណ្ឌាឈ្មោះ The Hindu ដែលកត់សម្គាល់ថាមិនបាច់និយាយពីការរំលោភសិទ្ធិមនុស្សនោះទេហ៊ុនសែនគេចមិនផុតពីនឹងប្រឡប់មកបន្តអំណាចនៅកម្ពុជានោះឡើយក
ក្រោយពីរៀបរាប់អំពីតួអង្គហ៊ុនសែនថាជាអ្នកណាមកពីណីអីនោះហើយហើយបានប្រព្រឹត្តអំពើថោកទាបអ្វីខ្លះល្អអ្វីខ្លះអ្នកនិពន្ធអត្ថបទឈ្មោះមោហិតរាវក៏កត់សម្គាល់ថាធ្វើបែបឥណ្ឌាមានតួនាទីសំខាន់ក្នុងប្រវត្តិសាស្ត្រកម្ពុជារដ្ឋាភិបាលក្រុងញូដាលីបានសម្រេចដាក់ក្របខ័ណ្ឌទៅលើទំនាក់ទំនងទ្វេភាគីជាមួយនឹងប្រទេសនេះគឺនឹងតាក់ទងតែក្នុងវិស័យសេដ្ឋកិច្ចនិងវប្បធម៌តែប៉ុណ្ណោះគណៈដែលសហរដ្ឋអាមេរិកនិងអឺរ៉ុបបានស្ដីបន្ទោសព្រមានថែមទាំងដាក់ទណ្ឌកម្មទៅលើជនខ្លះក្នុងរដ្ឋាភិបាលហ៊ុនសែននេះទៀតផងបានសេចក្តីថាឥណ្ឌានិងមិនប្រាំទៀតទៅកម្ពុជាតាបានសំឡាប់សទ្ធិប្រជាធិបតេយ្យបាទដំណើរទី3គឺជាកំណាប់របស់លោកយឹងកិច្ចសែស្ដីទីឧត្តមសេនីយ៍បាត់ដៃក៏ខ្វក់12បែងក្បាលរបស់អាខ្វាងបាទកំណាប់នេះគឺពោលដូចនេះអាក្រុមផ្កាយ4និងផ្កាយ3អាមេក្រមីអញផ្កាយ5បាត់ដៃក៏ខ្វក់ឯងសំញាំអញស្ដាំច្បាស់ឯងអញជឿគ្នាកុំភ័យថ្ងៃ29ដល់ឯងកុំខ្វាយខ្វល់កុំវេទនាគឺប៉ះប្រឆាំងទេវេរាសុខាកំព្រាដោយលូស្ទះដរាបអញផ្សែងប៉លេខ20សុខាវិញក្រៃដោយផ្សែងរះប្រជិនយីពុនហើយអញ្ញាតតេតតាស្រុកគោរពបាទបទមានទី4ជាសេចក្តីរាយការណ៍របស់កាសែតកំពីប៉ោះស្តីពីផ្លូវជាតិលេខ55ប្រវែង182គីឡូម៉ែត្រដែលផ្ដើមចេញពីអនុសាវរីយ៍អ្នកតាឃ្លាំងមឿងក្នុងក្រុងពោធិ៍សាត់កាត់ព្រៃព្រឹក្សានៃតំបន់ភ្នំប្រវែងឆ្លុះទៅដល់ជាដែនសៀមបាទផ្លូវនេះតើតើនឹងជួសជុលរួចក្នុងតម្លៃ133លានដុល្លារគឺចាប់ផ្ដើមជួសជុលតាំងតែពីឆ្នាំ2015មកម្ល៉េះមន្ត្រីនាយកដ្ឋានទេសចរខេត្តពោធិ៍សាត់បានគួតអានអំពីសោភណភាពរបស់ធម្មជាតិតាមបណ្ដោយសុជាតិលេខ55នេះដែលសាធារណជនបាននាំគ្នាទៅក្រេជញ្ជក់មើលកំសាន្តភ្នំ105ភ្នំកវ៉ាញភ្នំ6ភ្នំចិនយំនិងទស្សនាសមុទ្រព្រៃនិងដើមអន្ទងអាំងជាដើមបានដំណឹងគួរឲ្យឈឺផ្សាមួយគឺក្រសួងកសិកម្មទើបបានប្រកាសដាក់សត្វ12មុខក្នុងបញ្ជីសត្វកម្រដែលកំពុងតែដាច់ពូជក្នុងនោះក៏មានពួកពង្រូលបាទសត្វពង្រូលចំនួន7ប្រភេទដែលកំពុងត្រូវពួកអាចម្រៃព្រានព្រៃខុសច្បាប់ចាប់យកទៅលក់នៅស្រុកយួនតែពេលនេះក៏មានពួកសន្សោងគោព្រៃពួកស្អីស្អីហ្នឹងអូវេទនាគួរឲ្យស្ដាយបាទព្រៃស្មៃក៏កាន់តែតិចទៅសត្វព្រៃក៏វិនាសហិនហោចប្រពួកដែលចាប់នឹងអត់មាននរណាគេជួយអប់រំឬក៏គ្នាក៏គ្មានការងារធ្វើព្រោះតែរដ្ឋាភិបាលវាអត់រវល់អាចរាយខ្វាងរវល់តែឆ្លោះជាមួយនឹងគណៈបក្សប្រជាធិបតេយ្យបាទក្រៅពីនេះក៏មានព័ត៌មានណែនាំហាងកសិកម្មព័ត៌មានថ្ងៃរំលឹកព្រឹត្តិការណ៍ធ្វើរដ្ឋប្រហាររបស់អាខ្វាងទម្លាក់ព្រះអង្គម្ចាស់ប្រទេសផ្លោកសម្ដេចក្រមព្រះនរោត្តមរណរិទ្ធថ្ងៃ5-6កក្កដា1997តមកក៏មានដំណឹងដំណោះភ្ជាប់ផ្លូវរថភ្លើងរវាងកម្ពុជានិងស្រុកសៀមគេថានឹងមានកិច្ចពិភាក្សាចុងក្រោយរវាងប្រទេសទាំងពីរមុននឹងចាប់ផ្ដើមគមនាគមន៍ផ្លូវដែកទៅវិញទៅមករវាងប្រទេសទាំងពីរព្រោះការដឹកទំនិញតាមផ្លូវប្រទេសផ្សេងជួយការពារមិនឲ្យខូចខាតផ្លូវថ្នល់ដោយសាររថយន្តផ្ទុកទំនិញធំធំ
ភាគច្រើនចូលមកពីស្រុកសៀមបានធ្វើឲ្យថ្មខ្មែរស្ពានខ្មែរកូនខាតហេនហើយត្រូវជួសជុលរៀងរាល់ឆ្នាំតែខ្ញុំចាំបានថាកាលពីសម័យបារាំងនិងសម័យសង្គមមុននឹងការជំនួសព្រំដែនពាក់ព័ន្ធនឹងប្រាសាទព្រះវិហារឆ្នាំ1962ខ្មែរយើងមានមោទនភាពខ្លាំងខ្លាណាស់ជាមួយនឹងរថភ្លើងប្រាសាទឬម៉ាស៊ូតដែលយើងហៅថាអូតូរ៉ៃដែលរត់ពីភ្នំពេញចូលទៅដល់ស្រុកសៀមធ្វើឲ្យសៀមផ្អើលបន្តិចហើយព្រោះសម័យនោះរថភ្លើងសៀមមានតែក្បាលម៉ាស៊ីនប្រើចំហាយទឹកពុះបាទដុតអស់តែប៉ុណ្ណឹងបន្តមកក៏មានព័ត៌មានពាក់ព័ន្ធនឹងសេដ្ឋកិច្ចដែលផ្សារហ៊ុនកំពុងតែធ្លាក់ចុះនៅកម្ពុជាហើយក៏មានដំណឹងថាកាលពីថ្ងៃប្រហោះអាខ្វាងប្រកាសហាមមិនអោយលក់គ្រឿងស្រវឹងមានសារាមេរ័យប៊ីយ៉ុងយេហ្នឹងនៅខែបោះឆ្នោតបន្តមកជាព័ត៌មានថាគណៈបក CPP កំពុងតែត្រៀមបើកយុទ្ធនាការឃោសនាបោះឆ្នោតនៅកោះកពីអត់ទោះកោះពេជ្រដែលនឹងចាប់ផ្ដើមពីថ្ងៃសៅរ៍នេះទៅបាទយុទ្ធនាការឃោសនាបោះឆ្នោតទៅតាំងចាប់ផ្ដើមក៏ប៉ុន្តែអាចរាយខ្វាងវាបានឃោសនាមកជិត1ឆ្នាំទៅហើយនៅណាទៅធ្វើក្បាលវល់អីវាគឺវាបំពេញច្បាប់បោះឆ្នោតផ្សេងទៅនឹងចិត្តជានាយករដ្ឋមន្ត្រីប្រើលុយប្រើកាក់ប្រើគ្រឿងឧបករណ៍អ្វីរបស់រដ្ឋដើម្បីឃោសនាឲ្យគណបក្សទាំងរាយរបស់វាបងប្អូនខ្មែរមើលប៉ុណ្ណឹងមិនឃើញទៀតថាអធិរាជានេះវាមិនសមគួរនឹងឲ្យយើងទុកចិត្តធ្វើជាប្រមុខនៃប្រទេសព្រោះវានិយាយម្យ៉ាងតែវាធ្វើម្យ៉ាងនឹងខុសពីពួកមេដឹកនាំផ្សេងផ្សេងទៀតនោះឡើយតែពីនេះក៏មានដំណឹងថាគណៈបកអាតឬគណៈបកអំពិលអំពែកចំនួន2គឺគណៈបកខ្មែរក្រោកហើយនឹងគណៈបកធម្មាធិបតីបានធ្វើអនុសារណៈនៃការយល់ដឹងសម្រាប់ចិត្តចាប់ដៃគ្នាជួយជំរុញនយោបាយរបស់គ្នានឹងគ្នាទៅវិញទៅមកក៏ដែរគណៈបកតូចៗគ្មានសង្ឃឹមថានឹងអាចប្រជែងអ្វីជាមួយនឹងគណៈបក CPP បាននោះទេក្រៅពីចូលទៅបំពេញបន្ទានឬទប់ជើងក្រេឲ្យអាខ្វាងតែប៉ុណ្ណោះតែនេះក៏ជាឱកាសល្អមួយសម្រាប់មនុស្សថ្មីក្មេងណាថ្មីៗក្មេងបានមានឱកាសបង្ហាញមុខបង្ហាញមាត់ឲ្យប្រជាពលរដ្ឋខ្មែរយើងបានស្គាល់ខ្លះបាទបាក់ទាំង18-19ដែលមិនមែនជាគូប្រជែងរបស់ CPP មានជម្រើសចំនួន2 1ដកខ្លួនចេញមកនៅក្រៅការបោះឆ្នោតព្រោះការបោះឆ្នោតនេះវាមានសេរីនិងត្រឹមត្រូវនិងមានយុត្តិធម៌សោះអ្នកទាំងអស់គ្នាដឹងទៅហើយថាវាអីចឹងនិង2នៅបន្តចូលទៅត្រូវពងគណបកអខ្វាងព្រោះនឹងមានអ្វីធ្វើប្រសើរជាងនេះទៀតទេដូច្នេះក៏ឆ្លៀតឱកាសបង្ហាញមុខមាត់ខ្លះទៅក្រែងលោនៅពេលអនាគតអាចនឹងបានធ្វើជាអ្នកនយោបាយសំខាន់អីនឹងគេកុំឲ្យលឺតែឈ្មោះសំរងស៊ីកឹមសុខារាណរិទ្ធញាក់ប៊ុនថៃស្អីអស់ហ្នឹងបាទតែប៉ុណ្ណឹងបាទដំណឹងមួយទៀតមានទាំងរូបថតរបស់អាប្រែខ្វាងនោះផងលើកយកសម្ដីរបស់វាមកជាចំណងជើងថាបាទគណៈបក្សសង្គ្រោះជាតិត្រូវបានធ្វើឲ្យស្របច្បាប់ឡើងវិញប្រទេសកម្ពុជានឹងមិនអាចជៀសផុតពីចំនួនឆ្លោះប្រកែបានឡើយដោយអាខ្វាងវាបានចោទគណបក្សសង្គ្រោះជាតិថាវាប្រហារវាវាប្រហារគណបក្សវានឹងប្រាថ្នាចង់សងសឹកបើសិនជាឈ្នះរឿងចាស់យកមកនិយាយថ្មីដើម្បីឲ្យគេឃើញថាអ្វីដែលវាបានធ្វើទៅហើយនឹងក្នុងការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះត្រឹមត្រូវសមហេតុផលបានមាន10-20ព័ត៌មានទៀតដែលពាក់ព័ន្ធនឹងរឿងដដែលនេះគឺអាខ្វាងផ្សេងថាអីចេះអាខ្វាងធ្វើមុខពីចុះ
នៅក្នុងកិច្ចជួបប្រស្រ័យជាមួយនឹងកម្មកកម្មការនេះរាប់ម៉ឺនអ្នកហើយបើមិនមែនដំណឹងពីមេដឹកនាំដៃក៏ខ្វក់មាត់ក៏ខ្វក់នឹងចិត្តក៏ខ្វក់រូបនេះទេនោះ ក៏មានដំណឹងកំពេចកំពកដូចជាការបង្ក្រាបលបែងជលមាន់នៅក្នុងកាស៊ីណូឯក្រុកមេមត់ខេត្តត្បូងឃ្មុំមន្ត្រីគណៈកម្មការសហភាពអឺរ៉ុបស្នើឲ្យដោះលែងលោកកឹមសុខាគណៈដឹកការកម្ពុជាតបថាណូមិនអាចទៅរួចឡើយដំណឹងគ្រោះថ្នាក់ចរាចរណ៍កម្មការនេះរាប់សិបអ្នករងរបួសដំណឹង ត្រូវការរោងចក្រនៅព្រៃវែងរត់ចោលមិនបើប្រាក់ខែកម្មករតាំងពីចូលឆ្នាំខ្មែរបងប្អូនខ្មែរនៅប្រទេសស្វីសបានស្វែងយកទៅកាន់ប្រធានាធិបតីអាឡាំបែកសេស្នើសុំកុំឲ្យរដ្ឋាភិបាលស្វីសដាក់ទណ្ឌកម្មលើកម្ពុជាព្រោះកម្ពុជានឹងទទួលរងវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរណា ហើយអ្នកដែលរងគ្រោះខ្លាំងជាងគេគឺខ្មែរដែលមានប្រាក់ចំណូលស្ទួយស្ដាងគឺជនក្រីក្រខ្មែរបាទរឿងនេះមិនមែនជារឿងកំប្លែងកំប្លុកទេព្រោះកម្រមានខ្មែរចៅស្រុកប្រឆាំងនឹងគំនិតទៅលើរដ្ឋាភិបាលអាខ្វាងនោះណាតែនេះគឺជាមតិរបស់ខ្មែរស្វីសប្រមាណជា70%អ្នក គេមានហេតុផលរបស់គេគឺគេខ្លាចខ្មែរក្រីក្រលោកនឹងវេទនាតែក៏មានមតិខ្លះថាអ្នកដែលនឹងវេទនាគឺពួកអាមន្ត្រីដៃក៏ខ្វក់និងពួកកូនចៅរបស់អាខ្វាងឯណោះទីតើដែលនឹងវេទនាបើសិនជាស្វីសទុបបញ្ជីធនាគាររបស់ខ្មែរទាំងអស់នោះ ចំណែកឯប្រជាពលរដ្ឋខ្មែរក្រីក្រមើលទៅក្រិតមិនខ្លាយទៅជាអ្វីអាក្រក់ជាងនេះដោយសារស្វីសដាក់ឬមិនដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជានោះឡើយបាទនៅមានព័ត៌មានមួយចំនួនទៀតដូចជាតំណែងថាទឹកនោះលឿនជាសម្រាប់ចលក់រៀនដៃអ្នកបោះឆ្នោត ចំនួន56,000ពាន់ដបនឹងមកដល់ដៃគោជបនឹងដល់ទៅហើយការពីម្សិលមិញបាទនឹងមិនដូចទីជាឥណ្ឌាមកនៅណាដៃស្អាតអាខ្វាងវានឹងខឹងហើយវាដឹងថាមានបានទៅបោះឆ្នោតដើម្បីកុំឲ្យអ្នកណាដឹងថាលោកអ្នកនាងទៅបោះឬមិនទៅបោះឆ្នោតលោកអ្នកនាងអាចយក ក្រណាត់រុំលំបៅពួកប៉ងសំងនឹងយកមករុំរៀនចង្អុលដៃទៅបាទវាជាសិទ្ធិរបស់លោកអ្នកនាងអ្នកណាសួរក៏ប្រាប់ថាត្រូវកំបិតមុតតាមពិតពួកអាសត្វនរៈវាគ្មានសិទ្ធិផ្លូវច្បាប់ណាទាំងអស់បើបង្ខំឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យវាឬឲ្យអ្នកណាផ្សេងទៀតនោះគេមានសិទ្ធិនឹងទៅបោះឬមិនទៅបោះឆ្នោតក៏ប៉ុន្តែនៅក្នុងស្រុកចៅ អ្វីអ្វីវាក៏ជាអំពើរបស់ពួកចៅជាចៅកម្មទាំងអស់បាទនៅសំខាន់ពីយើងត្រូវតែកាត់កាត់កណ្ដាលបែងក្បាលពួកវាបានម្នាក់មកប្រថៅឬអីហ្នឹងបាទអរលោកអ្នកមានស្តាប់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំមិនមានរឿងបរិយអង្គរច្រើនពេកយកមកជម្រាបទេព្រោះមិនបានចេញទៅណានឹងម្យ៉ាង ហើយក៏មិនបានទទួលសម្បត្តិអ្វីពីបងប្អូនជាសមាជិកព្រោះមួយច្បាប់ឡើយបាទបើសិនជាលោកអ្នកនាងប្រាថ្នាចង់ជួយមរិយអង្គរយើងសូមកុំភ្លេចផ្ញើសម្បត្តិមកមរិយអង្គរអ៊ីងលេខ32ចិត្តសមួយសៅឈីកិនរ៉ូតរ៉ូឡានណតកូរ៉ូឡា 28,38,38,38 ហើយការពីម្សិលមិញខ្ញុំបានធ្វើដំណើរទៅក្រុងឆាឡុតដើម្បីចាត់ការរឿងបញ្ជីករណីរបស់ក្រុមហ៊ុនរៃអង្គរអ៊ីងដោយបានបដូរឈ្មោះអ្នកកាន់ការចាស់ចេញមានលោកអោសឿនអ្នកស្រីសុគន្ធាហើយដាក់ឈ្មោះខ្ញុំក្នុងឋានៈជាប្រធានលោកខេណិតសុខ
ក្នុងឋានៈជាលេខាលោកអ៊ីនសរីជាហេរ៉ាញិកនិងលោកសូនសំបូជាជំនួយការហេរ៉ាញិកឲ្យចូលជំនួសវិញបាទឈើនៅលើទឹកដីបរិយអង្គរដែលលក់បានគឺជាគល់ឈើភាគច្រើនបាទជាឈើបាក់បែកជាឈើមិនជាល្អអីហើយខ្លះក៏សល់ពីការកាត់លក់លើកមុនមុនដូច្នេះយើងបានមិនច្រើនទេបានមិនដល់10,000ដុល្លារផងដែលខុសពីការកាត់លក់3លើកមុនសរុបទៅបានដល់ទៅជាង140,000ឯណោះឥឡូវនេះគេឈប់ប្រមូលឈើទាំងនោះទៀតហើយព្រោះវាមានភកប្រភេទបែបណាឡានធ្ងន់ធ្ងន់ចូលទៅពិបាកខ្លាចជផងពេលដកខ្លួនចេញអស់ហើយបាទបាទប្រាក់ថ្លៃលក់ឈើហ្នឹងបាន7,000ផ្លាយបូករួមនឹងប្រាក់ជំនួយឧបត្ថម្ភពីសមាជិកជាង20ផ្លាយនេះទៀតយើងបានយកទៅតម្កល់ក្នុងធនាគារបានទៅអស់ជាង13,000ដុល្លារហើយធ្វើឲ្យពេលនេះយើងមានថវិកាជាង20,000គឺ27,000ដុល្លារហើយតែក៏មិនទាន់គ្រប់សម្រាប់ការចាយវាយប្រចាំថ្ងៃត្រូវជួលអ្នកមកចាំយាមបរិយាកោមកកាត់ស្មៅរក្សាការពារសម្បត្តិដែលយើងនៅមានសល់នៅឡើយដូចជាគ្រឿងឧបករណ៍ជាងស្វាន រណាអាឈើយូរថោឡាបាទព្រោះត្រូវលួចអស់ជាច្រើនរបស់ថ្មីថ្មីនៅដល់តែកំបែកកំបាក់ក្រៅពីនេះក៏មានគ្រឿងចាក់បាទគ្រឿងចាក់យន្តដែលសិតតែចាំបាច់ទៅជួសជុលតម្រូវការរបស់យើងខ្ញុំនៅឯបរិយអង្គរពេលនេះគឺប្រាក់ថ្លៃគូប្លង់ចំនួន12,000ដុល្លារហើយប្រាក់ធ្វើ Typographic Survey តម្លៃពី18,000គឺ18,000ដល់20,000ដុល្លារសរុបទៅយើងត្រូវមានប្រាក់ជាបន្ទាន់ពី4,000-50,000ដុល្លារហើយខណៈនេះយើងមាន27,000ហើយដូច្នេះក៏នៅខ្វះពាក់កណ្ដាលទៀតដែលតម្រូវការនេះអាចបំពេញបានគ្រប់គ្រាន់បើសិនណាហើយលោកនាងដែលជាសមាជិកដែលបង់ប្រាក់មិនណាដែលបង់ប្រាក់ជាសមាជិកបរិយអង្គរមិនត្រឹមគ្រប់នឹងឯតាបង់មកយើងក៏នឹងមានលុយគ្រប់គ្រាន់សម្រាប់ដំណើរការជាខ្លាចទៅហើយបាទគម្រោងរបស់យើងធំធេងណាស់ចាំបាច់ត្រូវមានថវិកាច្រើនតែប្រកាសណាយើងមិនអាចគៀបយកលុយពីសមាជិកបានរាល់តែដល់នោះទេក្រៅពីសុំឲ្យលោកអ្នកនាងដល់បងមិនទាន់គ្រប់មេត្តាបងឲ្យគ្រប់មកក្រៅពីនេះយើងក៏មានមតិស្របគ្នាថាសមាជិកពេញសិទ្ធគួរតែជួយគាំទ្រគម្រោងជាតម្លៃសមាជិកភាពទុកសម្រាប់ជាប្រាក់ថែរក្សាការពារសហគមន៍ដោយលោកអ្នកដែលរស់នៅក្នុងបរិយនីមួយនីមួយគេតែងតែសុំមេណានស៊ីគឺប្រាក់អភិរក្សបាទសម្រាប់ដូចជាប្រមូលសម្រាមកាត់ស្មៅតម្រឹមដើមឈើអីចឹងជាដើមបាទដូចខ្ញុំបានជម្រាបហើយថាប្រាក់ទាំងអស់ដែលលោកអ្នកនាងជួយមកសហគមន៍និងយកទៅបន្ថែមលើភាគហ៊ុនរបស់លោកអ្នកដែលនឹងពង្រីកភាគរយនៃកម្មសិទ្ធិរបស់លោកអ្នកនាងនៅពេលអនាគតក្រៅពីពិធីរោគចំណូលពីវិធីនេះហើយលោកវិស្វករព្រំសន្ទរាក៏ទៅតែនឹងស្នើគំនិតជាមួយនឹងខ្ញុំថាយើងអាចធានាឲ្យលោកកម្ពុងដងជាងស្មិតបាទជាងស្មិតជាងឆ្លាក់កម្ពុងដងមកនៅជាមួយនឹងកូនយើងអាចភូមិខ្មែរគឺយើងនឹងបើករោងជាងដែករោងជាងស្មិតរោងជាងចម្លាក់រោងជាងសិប្បកម្មផ្សេងផ្សេងហើយក៏នឹងផលិតនៅវត្ថុសិល្បៈខ្មែរសម្រាប់លក់ឲ្យទេសចរសម្រាប់អ្នកចេញទៅក្រៅទៅលក់តាមហាងទំនិញឬតាមបណ្ដាញអ៊ីនធឺណិតក៏បាននេះក៏នឹងជាចំណូលមួយទៀតសម្រាប់សហគមន៍បរិយអង្គរយើង
ចំពោះដីដ៏ធំទូលំទូលាយរបស់ប្រយ៉ាងក្រាពីចូលហ៊ុនគ្នាធ្វើកសិកម្មប្រភេទដាំបន្លែបង្ការដែលងាយក្នុងការរកទីផ្សារដូចជាធ្វើរោងប្រភេទ greenhouse ឬក៏ដាំដំណាំក្នុងទឹកដែលគេហៅថា hydroponic នឹងហើយយើងក៏នៅមានគម្រោងបណ្ដុះផ្សិតច្រើនប្រភេទទៀតក្រៅពីនេះក៏មានគំនិតចង់ដាំទំពាំងបាយជូរប្រភេទ muscadine ដែលគេហៅថា muscadine ហ្នឹងបាទ muscadine អាចផលិតជាស្រាទំពាំងបាយជូរបានមានរសជាតិត្រេតទៅខាងតោទៅខាងផ្អែមបន្តិចហើយក្រាប់របស់ muscadine ដូចជាក្រាប់ទំពាំងបាយជូរទៅទៅគេអាចយកមកធ្វើជាថ្នាំបានមានប្រសិទ្ធភាពក្នុងការបន្ធូរបន្ថយភាពហើមដែលបណ្ដាលមកពីមុខរបួសហើយក៏ជួយព្យាបាលជំងឺភ្នែកដែលពាក់ព័ន្ធទៅនឹងជំងឺទឹកនោមផ្អែមតែគឺតែជាគំនិតដែរក្នុងសម្ការមាត់កដាយនឹងយើងអាចដាំឲ្យវាវានៅលើត្រើងហើយយើងធ្វើឲ្យខ្ពស់ទៅហើយផ្លែឬក៏ចង្កោមផ្លែទំពាំងបាយជូរឬមាត់កដាយនឹងក៏នឹងភ្ជួរតែងតាំងតែងតាំងឲ្យក្រោមត្រើងហើយនៅខាងដីនេះយើងអាចដាក់តុកដាក់ស្អីបាទធ្វើជាកន្លែងទទួលទានបាយសម្រាប់ឲ្យអត្តតិជនគេចូលមកអង្គុយទទួលទានសបាយមើលអីជុំវិញហើយឬក៏ភ្លក់ផ្លែមកស្កដាយនឹងក៏បានបាទអ្វីទាំងអស់នេះវាចាប់ផ្ដើមពីជំនាញដំបូងបើយើងមានឱកាសបានឈានជំនាញដំបូងទៅនោះណាឡើយយើងនឹងមានឱកាសបានទៅដល់គោលដៅរបស់យើងខ្ញុំគិតថាជាមួយនឹងការជួយឧបត្ថម្ភពីសមាជិកទាំងអស់នោះសបិនរបស់យើងក៏នឹងខ្លាយទៅជាការពិតបានបាទមុននេះជម្រាបលាខ្ញុំសូមអរគុណលោកបងជៀនយីអ៊ូទីប្រឹក្សារបស់ខ្ញុំដែលបានផ្ញើជំនួយគាំទ្ររបស់អ្នកមេរីឡែនម្នាក់ដែលសូមមិនបញ្ចេញឈ្មោះចំនួន120ដុល្លារសម្រាប់ការផ្សាយវិទ្យុខ្មែរពិភពលោក12ខែបាទសូមអរគុណបាទសូមអរគុណលោកបងទីប្រឹក្សាហើយនឹងម្ចាស់ជំនួយនោះសូមអរគុណហើយក៏សូមជម្រាបលាតាមប្រណេះផងដែរ